សួស្តីអ្នកទាំងអស់គ្នាតងថ្ងៃនេះយើងមករៀនឆាបាយគីមឈីសម្រាប់យកទៅញ៉ាំនៅកន្លែងធ្វើការ ជាដំបូងគឺខ្ញុំមានដូចជាអំបិលមី មួយ កញ្ចប់ ជាមួយនឹង ខ្លាញ់មី ផងដែរ ពេលឆាបាយភាគច្រើនគឺខ្ញុំចូលចិត្ត ដាក់អំបិលមី ហើយនឹង ខ្លាញ់មី ព្រោះវាមានរសជាតិឆ្ងាញ់ណា ហើយខ្ញុំបន្ថែមជាមួយនឹងទឹកប្រេងខ្យង ជាមួយនឹងស្ករស ប្រហែល 1 ស្លាបព្រាបាយ ទឹកស៊ីអ៊ីវ ប្រហែល កន្លះ ស្លាបព្រាបាយ ជាមួយនឹងទឹកម្ទេស 1 ស្លាបព្រាបាយ ជាមួយនឹងម្សៅម្ទេសការ៉េ កន្លះ ស្លាបព្រាបាយ និងទឹកស្អាត ប្រហែល កន្លះ ស្លាបព្រាបាយ ដែរ បន្ទាប់មកគឺយើងធ្វើការកូរវាឲ្យសព្វបែបនេះមក ទើបយើងយកទៅឆា ហើយឥឡូវខ្ញុំមានជាមួយនឹងគីមឈីនៅសល់បន្តិចប៉ុណ្ណឹង ហើយខ្ញុំកាត់វាជាដុំតូចៗមក សម្រាប់យើងស្រួលឆាអញ្ចឹងណា ហើយដំបូងគឺខ្ញុំដាក់ជាមួយនឹងប័រ ដើម្បីយើងឆាបានគឺវាឈ្ងុយ ហើយនឹងដាក់ជាមួយនឹងគល់ ស្លឹកខ្ទឹម លីងវាឲ្យវាឈ្ងុយ បន្ទាប់មកគឺខ្ញុំដាក់បន្ថែមមួយប្រេងអូលីវបន្តិចផងដែរ ហើយខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងពងមាន់ចំនួន 2 គ្រាប់ ហើយយើងចាប់ផ្ដើមឆាវាច្របល់វាជាមួយនឹងគល់ខ្ទឹមដែលយើងលីងបាញ់មិញហ្នឹង ឲ្យវារៀងស្ងួតបន្តិចមក បន្ទាប់មកចាំដាក់ជាមួយនឹងគ្រឿងដែលយើងបានលាយមុនហ្នឹង ហើយយើងឆាវាឲ្យវាឡើងក្លិនរៀងឈ្ងុយ ចាំយើងដាក់គីមឈីចូល យើងដាក់គីមឈីចូលឆាជាមួយនឹងពងទានឹងឲ្យវារៀងស្ងួតទឹកតិច ចាំយើងដាក់បាយចូល យើងកំពុងតែដាក់បាយនៅទាំងអស់គ្នា ខ្ញុំនិយាយខុស គឺយើងដាក់ការ៉ុតជាមួយនឹងខ្ទឹមបារាំងចូលសិនណា ហើយយើងឆាវាយើងទន់តិចមក ហើយចាំយើងដាក់បាយចូលណា នឹងហើយឥឡូវយើងចាប់ផ្ដើមចាក់ជាមួយនឹងបាយយើងចូលទៅ ហើយសម្រាប់បាយគឺខ្ញុំញ៉ាំជាមួយនឹងបាយអង្ករសម្រូបណា ព្រោះឥឡូវខ្ញុំឈប់ញ៉ាំបាយសធម្មតា ព្រោះបាយអង្ករសម្រូបហ្នឹងគឺវាល្អសម្រាប់សុខភាពរបស់យើង ឥឡូវបាយរបស់យើងបានឆាឆ្អិនរួចរាល់ហើយ យើងចាប់ផ្ដើមរោយជាមួយនឹងស្លឹកខ្ទឹមពីលើមក ដើម្បីវាមានក្លិនឈ្ងុយអញ្ចឹងណា នឹងហើយឥឡូវខ្ញុំចាប់ផ្ដើមដួសបាយដាក់ចូលក្នុងប្រអប់ ដើម្បីយកទៅធ្វើការ ហើយខ្ញុំក៏មានជាមួយនឹងសម្លគីមឈីផងដែរ ហើយខ្ញុំបានស្លមុននឹងអញ្ចឹងណា នឹងហើយតែខ្ញុំបានដាក់បញ្ចូលក្នុងវីដេអូនឹងហើយ ខ្ញុំមាននៅក្នុងវីដេអូមួយទៀត ឥឡូវបាយប្រអប់យើងបានរៀបចំរួចរាល់ហើយខ្ញុំត្រៀមខ្លួនសម្រាប់ទៅធ្វើការបាយបាយអ្នកទាំងអស់